phải tên đi tên trời hả mẹ đi vào lắm phải tư lúc nãy giờ ở tư không mấy chứ ai đi vô sáng đi vô sai chưa mà đặt lại sai rồi បាទឥឡូវយើងចាប់ផ្ដើមបិទក្រដាស់ខ្លែងឯកដែររហែកហ្នឹងដោយយើងបិទជាមួយនឹងយើងបិទជាមួយនឹងបាយដែលយើងដាំហ្នឹងគឺយើងអាចយកមកបិទជាមួយនឹងក្រដាស់ខ្លែងបានស្ដាយអាខ្លួនស្ដាយខ្ញុំនឹងអត់កើតទេខ្លែងមានឡើងតែលិចទៅបែកអូវាមើលអូវាដាច់វាបាក់ស្នូលអីខ្ញុំដល់មុខនេះនេះខ្លាញ់